bay tới tour ban video thay thay zoom chốt subscribe rút chốt xin nhà rút cân đằng zoom okun Snoopy Channel Dada Shoot ជម្រាប សួរ លោក គ្រូ ខ្ញុំ ជា សិស្ស ថ្នាក់ ទី 12 ខ្ញុំ ចង់ សួរ ថា បើ គោល ដៅ ខ្ញុំ មាន ហើយ តែ ខ្ញុំ ខ្វះ កម្លាំង ចិត្ត ខ្វះ ការ គ្រប់គ្រង ពី គ្រូ សាស្ត្រ ខ្ញុំ តើ ខ្ញុំ អាច ឈាន ទៅ រក ភាព ជោគជ័យ បាន ដែរ ទេ ហើយ ប៉ា ម៉ាក់ ខ្ញុំ យល់ ស្រប ចំពោះ គោល ដៅ របស់ ខ្ញុំ ខ្ញុំ ចង់ បើក ហាង នំ បាទ សំណួរ របស់ ក្មួយ ស្រី នេះ អត់ ច្បាស់ លាស់ សោះ ណា មួយ ត្រូវ រៀន សរសេរ ឲ្យ បាន ត្រឹម ត្រូវ ឲ្យ គេ ស្ដាប់ ទៅ យល់ កុំ ឲ្យ ស្ដាប់ យល់ តែ ខ្លួន ឯង ឬ ក៏ ខ្លួន ឯង ក៏ មិន យល់ ដែរ នេះ ណា អញ្ចឹង បើ សិន ជា សំណួរ នេះ ខ្វះ ខាត អញ្ចឹង ខ្ញុំ លើក ទឹក ចិត្ត ឲ្យ សរសេរ សារ ឡើង វិញ តែ យ៉ាង ណា បាន ជា សួរ ហើយ ខ្ញុំ ឆ្លើយ តាម លក្ខណៈ ជា ការ ស្មាន ព្រាវ ទៅ តាម ជម្រៅ ចិត្ត ទៅ តាម អារម្មណ៍ របស់ ប្អូន តចោះ របស់ ក្មួយ តចោះ សួរ ថា បើ យើង មាន គោល ដៅ ហើយ តែ ខ្វះ ការ គ្រប់គ្រង ចិត្ត ខ្វះ កម្លាំង ចិត្ត ខ្វះ ការ គ្រប់គ្រង ពី គ្រួសារ តើ អាច ឈាន ទៅ រក ភាព ជោគជ័យ ទេ គ្រួសារ នឹង មិន ដឹង ថា ប្តី ឬ ក៏ ប្រពន្ធ ទេ ណា បាទ តើ អាច ឈាន ទៅ រក ភាព ជោគជ័យ ដែរ ទេ ខ្ញុំ ចង់ ពន្យល់ ថា តើ គោល ដៅ ដែល ថា មាន ហើយ មាន ហើយ ហ្នឹង តើ វា ជា គោល ដៅ ពិត ប្រាកដ នៃ ជីវិត របស់ យើង ឬ អត់ ដែល គោល ដៅ ហ្នឹង យើង ចង់ បើក ហាង នំ តើ ហាង នំ ហ្នឹង ជា គោល ដៅ នៃ ជីវិត ពិត ប្រាកដ របស់ យើង អត់ យើង ចង់ ខ្លាយ ទៅ ជា អ្នក ផលិត នំ ថ្ងៃ ក្រោយ ឬ យើង គ្រាន់ តែ ចង់ បាន លុយ ទេ ដោយ យើង មើល ឃើញ ថា អូ ផលិត នំ អាច រក លុយ បាន ឬ ក៏ ថា យើង ចូល ចិត្ត ហូប នំ យើង អាច រក លុយ បាន ពី ការ ហូប នំ ពី ការ ធ្វើ នំ លក់ ហ្នឹង អញ្ចឹង សំណួរ សួរ ថា តើ យើង ចង់ បាន លុយ ឬ យើង ចូល ចិត្ត ផលិត នំ បើ យើង ចង់ បាន លុយ នេះ មិន មែន ជា គោល ដៅ នៃ ជីវិត របស់ យើង ទេ បើ សិន ជា យើង មាន មុខ របរ ណា ដែល អាច បាន លុយ ច្រើន ជាង ហ្នឹង ប្រហែល ជា យើង មិន ធ្វើ នំ នឹង ទៀត ទេ អញ្ចឹង ក្មួយ ត្រូវ រក គោល ដៅ ឲ្យ ឃើញ ពិត ប្រាកដ ហើយ មួយ ទៀត យើង មិន តាន់ មាន សុបិន រឿង អី ដែល យើង អាច មាន គោល ដៅ ពិត ប្រាកដ បាន ណា សុបិន នៃ ជីវិត របស់ ក្មួយ តើ ក្មួយ ចង់ ខ្លាច ទៅ ជា នរ ណា ពិត ប្រាកដ សុបិន នៃ ជីវិត របស់ ក្មួយ តើ ក្មួយ ចង់ ខ្លាច ទៅ ជា នរ ណា ពិត ប្រាកដ ដល់ ពេល យើង រក មិន តាន់ ឃើញ ថា យើង ចង់ ខ្លាច ទៅ ជា នរ ណា ពិត ប្រាកដ ផង ស្រាប់ តែ យើង បង្កើត គោល ដៅ មួយ ចង់ បើក ហាង នំ ដល់ អញ្ចឹង កុ សុបិន មិន តាន់ ឃើញ ផង រក គោល ដៅ ឃើញ វា ដូច ជា ថា យើង រក កន្លែង ទៅ មិន តាន់ ឃើញ ផង ប៉ន្តែ យើង រក ផ្លូវ ទៅ ឃើញ ណា យើង រក សុបិន មិន តាន់ ឃើញ ផង តែ យើង រក គោល ដៅ ឃើញ ទៅ ហើយ យើង រក កន្លែង ចាប់ កណ្ដាល មិន តាន់ ឃើញ ផង ប៉ន្តែ យើង រក ផ្លូវ ទៅ ឃើញ ហើយ យើង រក កន្លែង ទៅ មិន តាន់ ឃើញ ផង តែ យើង រក ផ្លូវ ទៅ ឃើញ ហើយ អញ្ចឹង វា មិន តាន់ ត្រឹម ត្រូវ នៅ ឡើយ ទេ សូម ក្មួយ គិត សារ ឡើង វិញ បាទ ហើយ ប្រសិន បើ ថា ក្មួយ ថា ឥឡូវ ឧទាហរណ៍ ថា សុបិន មាន ហើយ គោល ដៅ មាន ហើយ ប៉ិន គ្រួសារ មិន គ្រប់ត្រ តើ អាច ជោគជ័យ ទេ ថា ឲ្យ តែ យើង ស្រឡាញ់ ពិត ប្រាកដ ឲ្យ តែ អ្វី ដែល យើង ស្រឡាញ់ នឹង វា ត្រឹម ត្រូវ ទៅ តាម ចិត្ត របស់ យើង ឲ្យ តែ វា ធ្វើ ឲ្យ យើង មាន ភាព រំភើប នៅ ក្នុង មនោសញ្ចេតនា ដែល យើង បាន ធ្វើ វា ចឹង មនោសញ្ចេតនា នោះ នឹង ផ្ដល់ នៅ ធម្មពល ឌួង ចិត្ត ឲ្យ យើង ដែល ធ្វើ ឲ្យ យើង ទំលុះ ឬ ក៏ ជំនះ ចំពោះ បញ្ហា ឧបសគ្គ គ្រប់ សព បែប យ៉ាង បាន តែ បើ វា មិន ទាន់ ជា សបិន ពិត ប្រាកដ ទេ យើង មិន អាច ធ្វើ ទៅ កើត ទេ មិន អាច ធ្វើ ទៅ កើត នោះ គឺ ចិត្ត របស់ យើង នៅ ទៀន ទន់ ជ្រាយ កុំ ថា ឡើយ បញ្ហា នៃ ការ ងារ បើ សូម បី តែ ឪពុក ម្ដាយ មិន គ្រប់ត្រ យើង បាក់ ទឹក ចិត្ត បាត់ ទៅ ហើយ ហ្នឹង ហើយ យើង បាក់ កម្លាំង ចិត្ត ទៅ ហើយ ហ្នឹង បើ យើង មាន សបិន ពិត ប្រាកដ ណា កុំ ថា ឡើយ ដុំ ដី នៅ មុខ ទោះ ជា ភ្នំ 3 នៅ ខាង មុខ ក៏ មិន អាច រារាំង យើង បាន ដែរ កុំ ថា ឡើយ ឪពុក ម្ដាយ ហាម ឃាត់ ទោះ ជា ឪពុក ម្ដាយ កាត់ កាល ចោល ក៏ មិន អាច រារាំង មិន ឲ្យ យើង ទៅ សម្រេច សុបិន របស់ យើង បាន ដែរ អញ្ចឹង យើង មិន ទាន់ មាន កម្លាំង ចិត្ត នេះ យើង នៅ ខ្វះ ទឹក ចិត្ត នេះ គឺ ដោយ សារ តែ យើង មិន ទាន់ ស្រ ឡាញ់ វា ពិត ប្រាកដ នៅ ឡើយ អាច ថា យើង ត្រឹម តែ ចង់ បាន លុយ តែ ប៉ុណ្ណោះ ការ ធ្វើ នំ នេះ គ្រាន់ តែ ជា ការ ចង់ បាន លុយ តែ ប៉ុណ្ណោះ ប្រហែល ណា ប្រហែល មិន តាន់ ជា ក្តី សុបិន ពិត ប្រាកដ របស់ ប្អូន នៅ ឡើយ ទេ បើ វា ជា ក្តី សុបិន របស់ ប្អូន ពិត ប្រាកដ មែន វា មិន អាច អ្នក ណា មួយ មក រារាំង ខាត់ ខាំង ហាម ឃាត់ យើង បាន ជា ដាច់ ខាត យើង នឹង ទំលុះ ទំលាយ ទៅ បាន ដោយ ខ្លួន ឯង ទៅ តាម កំសួល នៃ ចិត្ត របស់ យើង បង្កើត ទៅ ជា ចំណង ចំណង បង្កើត ទៅ ជា ធម្មពល ធម្មពល រុញ ច្រាន ឲ្យ យើង ទំលុះ នៅ ឧបសគ្គ ឬ បញ្ហា ទាំង ឡាយ ដែល រារាំង ជីវិត របស់ យើង នៅ ក្នុង ដំណើរ ទៅ បំពេញ សេច ក្តី ប្រាថ្នា ឬ ក៏ ដំណើរ ទៅ សម្រេច គោល ដៅ ពិត ប្រាកដ នៃ ជីវិត របស់ យើង ដល់ ឃ្លា ចុង ក្រោយ បងប្អូន ថា ឲ្យ ប៉ា ម៉ាក់ យល់ ស្របតាម គោល ដៅ របស់ ខ្ញុំ នេះ នឹង ឃ្លា នឹង មិន ដឹង មាន ន័យ ថា ម៉េច ទេ ឬ ក៏ ប្អូន ចង់ សួរ ថា ចុះ បើ ប៉ា ម៉ាក់ យល់ ស្របតាម គោល ដៅ របស់ ខ្ញុំ វិញ តើ ខ្ញុំ អាច ជោគជ័យ ដែរ ឬ ទេ បើ សិន ជា អត្ថន័យ បែប ហ្នឹង មែន មាន ន័យ ថា ប្អូន មិន អាច ជោគជ័យ ទេ ពី ព្រោះ ថា យើង ត្រូវ តែ មាន គេ គ្រប់គ្រង បាន យើង ជោគជ័យ ត
តតតមានគេគ្រប់គ្រងបានយើងធ្វើតតមានគេគ្រប់គ្រងបានយើងមានទឹកចិត្តបើសិនជាសបិនទាំងឡាយណាឬក៏គោលដៅទាំងឡាយណាដែលតតតែមានគេគ្រប់គ្រងបានយើងមានទឹកចិត្តធ្វើបានយើងមានកម្លាំងចិត្តធ្វើនោះយើងមិនអាចជោគជ័យទេចុះបើសិនជាយើងកំពុងធ្វើមានអ្នកណាមួយគេមកបំបាក់ទឹកចិត្តយើងគេមកនិយាយពាក្យអវិជ្ជមានគេមកនិយាយពាក្យអាក្រក់អាក្រក់គេមកដាក់បដាសាឬក៏យើងកំពុងតែធ្វើជួបបញ្ហាហើយគេមកនិយាយពាក្យអវិជ្ជមានយើងស្ដាប់តាមគេតើយើងជោគជ័យតណាកើតបើវាជាសក្តីសបិននៃជីវិតរបស់យើងពិតប្រាកដមែនយើងនឹងមិនខ្វល់ថាអ្នកដតីគ្រប់គ្រងឬមិនគ្រប់គ្រងទេយើងនឹងមិនខ្វល់ថាឪពុកម្ដាយគ្រួសាររបស់យើងគ្រប់គ្រងឬមិនគ្រប់គ្រងទេសំខាន់យើងខ្លួនឯងយើងយល់ខ្លួនឯងពីព្រោះយើងបានឃើញនៅក្នុងគំនិតពួកគាត់បានឃើញនៅក្នុងការមើលឃើញហើយគាត់យកស្ថានភាពរបស់ពួកគាត់នឹងមកដាក់នៅក្នុងអ្វីដែលយើងគិតចុះហេតុអ្វីបានជាយើងមិនយកស្ថានភាពនៃការគិតរបស់យើងដែលជាជីវិតផ្ទាល់ខ្លួនរបស់យើងនេះមកដាក់ក្នុងអ្វីដែលយើងគិតឃើញអញ្ចឹងបើយើងនៅតែផ្ដេកផ្ដួលនៅតែពឹងពាក់ទៅលើអ្នកដតីជាអ្នកសម្រេចនូវជោគវាសនាឲ្យយើងយើងមិនអាចសម្រេចជោគវាសនារបស់យើងបានល្អទេអ្នកជោគជ័យទាំងឡាយនៅលើលោកហ្នឹងគេតាំងចិត្តយ៉ាងមុតមមណាស់គេឆ្លាញ់អ្វីមួយពិតប្រាកដគេជ្រើសរើសអ្វីដែលគេឆ្លាញ់ហើយអ្នកណាថាម៉េចក៏ថាទៅពីព្រោះវាមានមនុស្សខ្លះច្រណែនយើងមានមនុស្សខ្លះមានបំណងចង់ឲ្យយើងល្អតែគាត់ល្ងង់គាត់មានបំណងល្អតែគាត់មិនឆ្លាតមានមនុស្សខ្លះទៀតចង់បំផ្លាញយើងឃើញថាយើងធ្វើរឿងហ្នឹងត្រឹមត្រូវហើយតែនិយាយបង្វែងដានយើងឲ្យយើងទៅធ្វើរឿងអីផ្សេងចុះបើបែបហ្នឹងមែនតើប្អូនជោគជ័យយ៉ាងម៉េចកើតណាអញ្ចឹងសរុបមកវិញគឺយើងត្រូវរកសុបិនរឿងឲ្យឃើញបន្ទាប់មកយើងត្រូវចូលរៀននៅជំនាញដែលយើងបានជ្រើសរើសតាមក្តីសុបិនយើងកំណត់សុបិនយើងឲ្យឃើញរួចហើយយើងទៅរៀនមុខវិជ្ជាដែលអាចធ្វើឲ្យសុបិនរបស់យើងបានសម្រេចហើយរៀនចប់ចាំយើងកំណត់គោលដៅនិងផែនការយុទ្ធសាស្ត្រដើម្បីទៅសម្រេចសុបិននៃជីវិតរបស់យើងបាទលោកអ្នកយល់ថាមានប្រយោជន៍ជួយ share បើមានសំណួរចូល comment បើចង់រៀន call 017 3037